ចាសូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីហើយតើជាគូប្រេងបុរសម្នាក់សុខចិត្តស្មោះស្ម័គ្រស្នេហ៍ជាមួយស្ត្រីដែលមានរោមច្រើនជាងគេលើលោកចាឥឡូវនេះយើងមើលរូបភាពទាំងអស់គ្នាគឺនៅប្រទេសថៃក្មេងស្រីជនជាតិថៃម្នាក់មានឈ្មោះថាស៊ូផាត្រាមានអាយុ17ឆ្នាំជាស្រីដែលមានរោមច្រើនជាងគេនៅលើពិភពលោកឥឡូវនេះនាងបានរៀបការជាមួយបុរសក្នុងក្តីសុបិនរបស់នាងហើយនេះបើតាមប្រភព website NTD បានបញ្ជាក់កាលពីតូចនាងព្យាយាមកោររោមរបស់នាងចេញនៅលើមុខនិងខ្នងរបស់នាងតែផ្ទុយទៅវិញធ្វើឲ្យរោមនៅលើមុខរបស់នាងដុះកាន់តែវែងម្ដាយរបស់នាងតម្រឹមសក់របស់នាងនៅពេលដែលវាដុះវែងពេកនាងត្រូវបានមិត្តភ័ក្តិខ្លះចំអន់នាងថាជាស្រីមុខស្វាប៉ុន្តែនាងមិនខ្វល់នឹងសម្ដីពួកគេឡើយហើយនាងបាននិយាយថានេះវាសមទៅហើយដែលមានរោមវែងយ៉ាងនេះនឹងគ្មានអារម្មណ៍ថាពិបាកដែរប៉ុន្តែគ្រាន់តែបាំងមុខនឹងពិបាកញ៉ាំតែប៉ុណ្ណោះកាលណារោមនេះវែងពេកនាងពិតជាសប្បាយចិត្តនៅពេលដែលបានជួបស្នេហាពិតក្នុងក្តីស្រមៃរបស់នាងហើយស៊ូផាត្រាក៏សម្រេចក៏រោមមុខរបស់នាងជាថ្មីម្ដងទៀតដើម្បីថ្ងៃរៀបការរបស់នាងចាគឺពិតជាប្លែកមែនទែនចាដែលមនុស្សយើងមានដោះរោមមុខច្រើនមែនទែនគឺដូចជាសត្វស្វាក៏ដូចជាសត្វឆ្មាអីចឹងបងប្អូនចាហើយក៏សូមអធិស្ឋានដែលប្រៀបធៀបទៅនឹងសត្វបែបនេះប៉ុន្តែគឺយើងមើលឃើញបែបនេះពិតមែនបងប្អូនហើយពេលនេះដែរចានាងបានរៀបការជាមួយនឹងបុរសក្នុងក្តីសុបិនរបស់នាងហើយចាដែលគេមិនប្រកាន់នឹងរូបរាងរបស់នាងចាដែលយើងអាចនិយាយបានថាគឺជាគូព្រេងចាទោះបីជាមានរូបរាងមុខមាត់បែបណាក៏នៅតែស្រឡាញ់នាងចាទោះជាយ៉ាងនេះក្តីក៏ប្អូននៅតែសប្បាយរីករាយក៏ដូចជាលេងជាធម្មតាចាមិនមែនសងំខ្លាចគេឃើញដោយខ្មាស់គេនោះទេចាគឺធ្វើបែបនេះគឺពិតជាល្អមែនទែនហើយប្អូនស្រីនៅតែមិនខ្វល់ពីសម្ដីអ្នកដទៃចាព្រោះថាពេលដែលតាណាមកណាគឺថាមានអ្នកចោមរងមើលក៏ដូចជាសួរហើយជាពិសេសមានអ្នកសុំថតថែមទៀតផងចាគឺប្អូនស្រីគឺយើងឃើញរូបនេះហើយគឺមានរោមដុះក្រាស់មែនទែនចានៅលើផ្ទៃមុខគឺពិតជារឿងមួយដែលចម្លែកខ្លាំងមែនទែនគឺមិនងាយនឹងមានមនុស្សណាដែលមានរោមច្រើនបែបនេះនោះទេចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្លែកៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា